ថ្ងៃនេះខ្ញុំនឹងប្រើ style បំពេញមួយថ្ងៃអញ្ចឹងសូមទោសបំពេញផងថ្ងៃនេះខ្ញុំនឹងយក style បំពេញមកប្រើមួយថ្ងៃឥឡូវអូនហ្វូនឹងទៅរកបងបងចៃចៃនឹងទទួលសំណាងពីអូនហ្វូទាំងអស់គ្នាអូសិនអូសិន OK ឥឡូវអូនហ្វូឃើញបងមួយទៀតហើយតំណងណាតំណងណាឥឡូវទៅមួយហ្វូទាំងអស់គ្នា Hello បង Hello. សប្បាយបង សុខសប្បាយណាស់ ហើយបងស្គាល់ខ្ញុំអត់បង ស្គាល់ស្គាល់តាម មើលទៅបង អឺ OK ចាំបងស្ដាយហើយឥឡូវអឺខ្ញុំសូមសួរបងមួយណាបងប្រភេទឆាកម្ពុជា វ៉ាវ OK ចាំបងមាន follow បងអូគាត់ follow ហៅហ្មងនេះអ្នកនរគ្នា OK ឥឡូវគាត់ follow ហើយឥឡូវអំពូមានទឹកប្រាក់ជើងវត្ត10000រៀលបងបងហើយអឺបងធ្លាប់ញ៉ាំពងមាន់ស៊ីឈွန်ទឹកក្រូច អត់ OK អាហ្នឹងវាអាពងមាន់ស៊ីឈွန်ទឹកក្រូចហ្នឹងវាមិនភ័យផលជាងមុនហើយឆ្ងាញ់យល់បងបាទឥឡូវបើបងចង់ដឹងឥឡូវអំពូមានពងមាន់ស៊ីឈွန်ទឹកក្រូចជាបងពីរគ្រាប់បងនេះបងពងមាន់ស៊ីឈွန် OK ដល់ចាំដល់តែចាំសាក់ញ៉ាំណាបង OK អញ្ចឹងអរគុណបង OK ឥឡូវយើងទៅបន្តទៀតបន្តកុំនៅខាតគេយូរ OK ចាចាចាស្គាល់ page ឆាប់មកទៀតតែឥឡូវមកចាជិះ follow ឥឡូវឆាប់ទទួលបានទឹកប្រាក់ Oh my God! Wow! OK ឥឡូវគេ follow ហើយមកកាមេរ៉ាចូលអាចកាមេរ៉ាមើលដែរហ្នឹងហើយឥឡូវគាត់ follow ហើយខ្ញុំសូមជូនទឹកប្រាក់ចាយ10000រៀល តែមែន អត់កើត OK ចាយធ្លាប់អឺញ៉ាំប្រវត្តិឆំផតទៅមកឬមុន អត់ធ្លាប់ផង OK អញ្ចឹងអង្គមានប្រមាត់ស៊ីឆានពតក្រូចជូនចាពីរគ្រាប់ញ៉ាំម្នាក់មួយដែរពតក្រូចចាហ្នឹង OK ជូនចាម្នាក់ពីរតែម្ដងអរគុណ Thank you, thank you, អូ thank ខេអញ្ចឹងចាំទៅដល់តែខ្ញុំភ្លឺណាចាបាទអរគុណចា OK ឥឡូវពូជិតអស់កន្លងមែនតើហើយឥឡូវយើងទៅរកអ្នកសំណាងបន្ទាប់ទៀតអញ្ចឹងណាហើយប្រាប់ទៅញ៉ាំពងស៊ីឈ្មោះនឹងត្រីខខ្លួនស្ដីនេះទាំងអស់គ្នាតោះអូគាត់ថតនៅម្នាក់ឯងហ្មងតោះយើង OK OK តាអ៊ីស្គាល់ page ឆាមកកម្ពុជាស្គាល់ស្គាល់ OK ឥឡូវអ៊ីអត់ follow ទេឥឡូវបើអ៊ីជិះ follow ឥឡូវអ៊ីនឹងទទួលបានទឹកប្រាក់10000រៀល OK OK ឥឡូវអ៊ី follow ហើយឲ្យកាមេរ៉ាមើល OK OK ឥឡូវខ្ញុំជូនអ៊ី10000រៀលហ្នឹងហើយហើយអ៊ីធ្លាប់ញ៉ាំពងមាន់ស៊ីឈွန်ផតក្រូចនៅផ្ទះហើយ OK តែវាមានរសជាតិមិនដែរ វារសជាតិអឺហើយវាវាឆ្ងាញ់ OK អញ្ចឹងអូនហ្វូមានពងមាន់ស៊ីឈွန်ផតក្រូចជូនអ៊ីពីរគ្រាប់អ៊ីពងមាន់ស៊ីឈွန်ខ្ញុំមកដល់តែញ៉ាំសាក់ភ្លក់ ចាចា អូមែនសាក់ភ្លក់ញ៉ាំហ៎ OK OK ផឹងឥឡូវនេះគឺយើងចប់ហើយចប់មែនតើហើយអញ្ចឹងឥឡូវអូនហ្វូចង់សួរបងបងមួយបងបងអាចឆ្លើយបានណាថាវគ្គក្រោយចង់ឲ្យអូនហ្វូទៅសួរនៅក្នុងក្រុងណាចង់ឲ្យអូនហ្វូទៅសួរនៅកន្លែងណាទៀតកុំភ្លេច comment ក្រោមទាំងអស់គ្នាហើយកុំភ្លេច follow page Chamo Cambodia ទាំងអស់គ្នាបើជួបអូនហ្វូអាចនឹងទទួលរង្វាន់ដូចបងបងចែចែអ៊ីអ៊ីមិនហ្នឹងអញ្ចឹងកុំភ្លេច follow page Chamo Cambodia.